ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ14កើតខែពិសាឆ្នាំរកានិងពិសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី9ខែឧសភាគ្រិស្តសករាជ2015ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកម៉ាក់ជីតអះអាងថាលោកមិនដែលគំរាមកំហែងពាក់ព័ន្ធនឹងករណីដីធ្លីជាមួយបងប្រុសលោកនាយករដ្ឋមន្ត្រីនោះទេអត្ថបទចំណេះដឹងទូទៅស្ដីអំពីចក្រភពខ្មែរភាគទី2ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទី
លោកមកជីតោអះអាងថាលោកមិនដាល់គម្រាមកំហែងពាក់ព័ន្ធនឹងករណីដីធ្លីជាមួយបងប្រុសលោកនាយករដ្ឋមន្ត្រីនោះទេលោកសុកសានរាយការណ៍ជូនព័ត៌មាននេះប្រធាននាយកដ្ឋានកណ្ដាលនគរបាលយុតិធធម៌ដឹងថារូបលោកមិនពាក់ព័ន្ធនឹងមិនដាល់គម្រាមកំហែងសហការីលោកហ៊ុនសានហើយចាត់ទុកលោកដូចជាឪពុកបន្ទាប់ពីមានលិខិតស្នើសុំមន្ត្រាគម រឿងចំនួនដីធ្លីដល់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបងប្រុសបង្ការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនសានថ្មីៗនេះតាមរយៈលិខិតចុះថ្ងៃទី2ខែឧសភាបានស្នើទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងឲ្យជួយទប់ស្កាត់ការប្រើអំណាចរបស់មន្ត្រីនគរបាលជាន់ខ្ពស់មួយរូបនៅក្រសួងមហាផ្ទៃគឺលោកម៉ាក់ជីតូដោយចោទថាលោកម៉ាក់ជីតូតែងតែការពារជនល្មើសនៅក្នុងសំណុំរឿងចំនួនដីធ្លី នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប៉ុន្តែកាលពីថ្ងៃទី8ឧសភាម្សិលមិញលោកម៉ាក់ជីតូបានដឹងថាបញ្ហានេះអាចមកពីកូនប្រសាររបស់លោកហ៊ុនសានឈ្មោះម៉ាប់ជាអ្នករៀបរយឯកសារបន្ទាប់ពីមានទំនាស់ដីធ្លីនៅប៉ោយប៉ែតកន្លងមកដែលលោកនឹងតុលាការបានណែនាំឲ្យដោះស្រាយចំពោះមុខច្បាប់បើតាមលិខិតដដែលលោកហ៊ុនសានបានស្នើទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេង ឲ្យជួយទប់ស្កាត់ការប្រើអំណាចរបស់លោកម៉ាក់ជីតូដែលថាតែងតែការពារជនល្មើសនៅក្នុងសំណុំរឿងដីធ្លីចំនួន 119 ហិកតាលោកហ៊ុនសានក៏បានរៀបរាប់ប្រាប់ទៅលោកសខេងទៀតថាមន្ត្រីក្រៅបង្គាប់របស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះបានគម្រាមកំហែងលើរូបលោកក្រុមគ្រួសារនិងសហការីអំឡុងពេលចុះទៅរៀបចំអភិវឌ្ឍលើដីមួយកន្លែងស្ថិតនៅក្នុងភូមិព្រៃគុល សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យករណីនេះក៏ត្រូវបានសកម្មជនដីធ្លីតំបន់បង្កក់អ្នកស្រីបើសោភាបញ្ចេញយោបល់ថាសហគមន៍អ្នកស្រីធ្លាប់រងគ្រោះនឹងឈឺចាប់ពីបញ្ហាដីធ្លីនិងចង់ឲ្យមានការដោះស្រាយដោយមានយុត្តិធម៌ចំពោះមន្ត្រីកំពូលទាំងពីរព្រោះយើងសព្វតែជាខ្មែរដូចគ្នាចំណែកលោកសុនជ័យប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជា មានការភ្ញាក់ផ្អើលនៅពេលដែលឮថាគ្រួសារលោកនាយករដ្ឋមន្ត្រីមានដីច្រើនហិកតាខណៈដែលប្រជាពលរដ្ឋខ្លះរកដីតែមួយហិកតាធ្វើស្រែមិនបានផងខ្ញុំសុកសានវត្ថុខ្មែរប៉ុស KPR រីកាពីភ្នំពេញ
ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ ចាស់លោកដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីចក្រខ្មែរភាគទី2ការបង្កើតខ្មែរអិសរៈខ្ញុំបានមកស្នាក់នៅនឹងមីខ្ញុំបុគ្គលហៅតាត្រឡាចហើយបានផ្សាយគំនិតអំពីវនីវសូមឲ្យអ្នកស្ម័គ្រចិត្តចូលរួមរួមផងក្នុងការបង្កើតក្រុមខ្មែរតស៊ូមួយក្រុមឲ្យឈ្មោះថាខ្មែរអិសរៈពាក្យថាអិសរៈនេះជាភាសាបាលីដែលឲ្យនិយមន័យថាធំមិនកញ្ចេះគេជាអ្នកជា ដូច្នេះខ្មែរអិសរៈគឺក្រុមខ្មែរដែលជាម្ចាស់លើខ្លួនឯងគ្មាននៅក្រោមអំណាចអ្នកណាជាខ្មែរមានឯករាជ្យមានសេរីភាពមានសិទ្ធគ្រប់គ្រាន់ជាខ្មែរនៅទីនោះមិនជាយូក៏បានជួបមិត្តភ័ក្តិនិងអស់លោកជាច្រើនរូបដែលមានគំនិតតស៊ូដែរហើយដែលទើបតែភៀសចេញពីភ្នំពេញមកបានស្ម័គ្រចិត្តមករួមរួមនឹងខ្ញុំព្រមទាំងមីខ្ញុំមីខ្ញុំបានជួលផ្ទះគេមួយនៅម្ដុំវត្តសង្កែជូនក្រុមទាំងអស់នៅ ព្រមទាំងបានចំណាយប្រាក់ចិញ្ចឹមបាយទឹកក្រហូតមកហើយមីខ្ញុំបានទៅបាងកកគិតគូនឹងរដ្ឋាភិបាលថៃសូមឲ្យគេជួយយើងទាំងផ្លូវចិត្តនិងសម្ភារៈមួយខែក្រោយមកការតាក់ទងនោះឲ្យផលឡើងគឺរដ្ឋាភិបាលថៃបានអនុញ្ញាតឲ្យយើងបើកកន្លែងមួយនៅឃុំអន្លង់វិលចម្ងាយប្រមាណ5គីឡូម៉ែត្រពីក្រុងបាត់ដំបងយើងក៏មានលទ្ធភាពនិងបង្កើតខ្មែរអិសរៈនៅឆ្នាំ1946 មុនដំបូងឃើញរួមរួមគ្នាល្អណាស់ប្រមោះអ្នកស្ម័គ្រចិត្តអាទិត្យជាអ្នកស្រុកឲ្យមកហាត់រៀនបានប្រហែល100នាក់បានប្រហែល2ទៅ3ខែក្រោយមកបានបង្កើតឲ្យមានក្រុមស៊ើបការការពារក្រុមអិសរៈត្បិតពេលនោះរាជការបារាំងខ្មែរបានប្រុងចូលកាន់កាប់ខេត្តបាត់ដំបងវិញហើយរាជការបារាំងខ្មែរចាត់ឲ្យស៊ើបការរកអិសរៈដូច្នេះយើងត្រូវបង្កើតក្រុមស៊ើបតទល់ទៅវិញការបង្កើតនេះហើយដែលនាំឲ្យល្អកកគម្រោងការខ្លះ ពីព្រោះក្រុមស៊ើបនេះខ្លះមានរឿងផ្ទាល់ខ្លួននឹងអ្នកដតីក៏តាំងបង្កាច់បង្ខូចគេនាំការនោះមកជម្រាបជាហេតុនាំឲ្យអ្នកធ្វើការខាងលើសម្រេចការអ្វីគ្មានប្រសិទ្ធភាពឡើយការទូពិតបង្កាច់ត្រកូលចង្អុលទោសគ្នានោះមានជាប្រក្តីដូចយ៉ាងមេក្រុមខ្លះដែលចាត់ឲ្យទៅបង្ហាត់បង្វឹកពលទាហានស្ម័គ្រចិត្តនោះជាដើមមេបង្ហាត់នីមួយៗបង្ហាត់មិនបានយូរទេចេះតែមានរឿងខុសគ្រប់យ៉ាងខ្លះកូនទាហានមិនពេញចិត្ត ព្រោះត្បិតធ្វើតាមវិន័យពេកខ្លះដូច្នេះខ្លះដូច្នោះលឺតែពាក្យរិះគន់និន្ទ្រាខ្សឹបខ្សៀវគ្នាជារឿយៗម្យ៉ាងទៀតទាហានខ្មែរដែលរត់មកពីភ្នំពេញទាំងប៉ុន្មានសិតសឹងតែពួកក្រុមហៃសូទាហានជប៉ុនរបៀបហាត់នៃទាហានជប៉ុនចំនួននោះគឺព្រឹកម៉ោង5ហាត់រត់3ទៅ4គីឡូយ៉ាងតិចរួចហើយហាត់លុតក្រាបរបៀបយុទ្ធសាស្ត្រជាង1ម៉ោងទៅឈប់នាំគ្នាទៅទទួលទានបបរពេលព្រឹកធ្វើយ៉ាងនេះបានប្រមាណ15ថ្
ហាត់របៀបនេះມັນបានយូរទេរត់លូនរត់ប្រឹកគ្មានបានប្រយោជន៍ទេនាំតែខាតពេលហើយគ្មានកំភ្លើងមួយដើមផងមានតែកំភ្លើងឈើមិនដឹងជានឹងច្បាំងអីនឹងនរណាកើតទេពាក្យទាំងនេះ មេក្រុមមិនត្រឹមតែនិយាយជាមួយមេក្រុមគ្នាឯងទេគឺថែមទាំងពលនៅពេលដែលកូនទាហានកំពុងហាត់អស់កម្លាំងខែមទៀតជាហេតុនាំឲ្យកូនទាហានជឿតាមអស់ទឹកចិត្តតស៊ូទៅវិញនេះឯងជាចរិតរបស់ខ្មែរដែលគ្មានគិតមុខគិតក្រោយអ្វីសោះចេះតែពោះផ្ទួនផ្ទួនឲ្យតែរួចពីមាត់ដោយសារតែហត់នឿយបន្តិចបន្តួចនោះមិនដឹងថាបំណុលនោះនាំឲ្យខូចកម្លាំងសាមគ្គីអ្វីទេ ម្យ៉ាងទៀតសម័យនោះរាជការថៃគេបើកអំណាចឲ្យប្រមល់កូនទាហានដោយសម្ងាត់មិនចង់ឲ្យខ្យល់ខ្ចាយយើងមិនបានរក្សាការសម្ងាត់នោះសោះចេះតែបញ្ចេញឲ្យគេឯងដឹងឮចរិតយើងគឺដូចនេះឯងជំនុំគ្នាសុទ្ធតែថាការសម្ងាត់គ្មាននរណាដឹងឮទេលុះដល់ពេលចេញពីជំនុំមកវិញក៏ស្រាប់តែការសម្ងាត់នោះដឹងឮឡើងនៅក្រៅការប្រជុំតែម្ដងចំណែករាជការថៃវិញលុះដឹងថា រាជការបារាំងខ្មែរមកជាទីយកខេត្តបាត់ដំបងទៅវិញនោះក៏តាំងចាប់ផ្ដើមផ្ដល់អាវុធឲ្យខ្មែរឥស្សរៈនេះជាដំបូងរាជការសៀមឲ្យមកក្រុមខ្មែរឥស្សរៈមានកំភ្លើងយន្ត4ដើមនិងកំភ្លើងបូស្គីតុនប្រហែល25ដើមហើយមានកំភ្លើងខ្លី
ពីតបួនដើមថែមទៀតហេតុអ្វីបានជាសៀមសុកចិត្តផ្ដាល់អាវុធឲ្យខ្មែរអិសរៈនៅពេលដែលខេត្តបាត់ដំបងនិងត្រូវបានមកខ្មែរវិញនោះត្រង់នេះជារឿងមួយដែលយើងត្រូវគិតគឺមកពីគេចង់ប្រើខ្មែរឲ្យបែរមុខមិនតតល់ចំពោះតែបារាំងទេគឺឲ្យតតល់នឹងខ្មែរគ្នាឯងនោះថែមទៀតប៉ុន្តែយើងពុំបានឆោតល្ងង់ដល់តែយកអាវុធមកសម្លាប់ខ្មែរឯងទេប៉ុន្តែយើងត្រូវតែទទួលយកមកបម្រើគោលបំណងរបស់យើង គឺប្រជុំមកទល់នឹងពួកបារាំងតែមួយប៉ុណ្ណោះចំណែកកូនទៅហ៊ានខ្មែរអិសរៈកាលបើបានអាវុធខ្លះបានកើតចម្រើនចិត្តគិតចង់ច្បាំងនឹងតបបារាំងភ្លាមៗទោះបីហាត់រៀនវិជាយុទ្ធសាស្ត្រមិនសូវស្ទាត់ស្ទីងក៏ដោយមួយថ្ងៃៗខ្ញុំទទួលពួកអ្នកមកសុំចេញច្បាំងនោះយ៉ាងធុញខ្ញុំតែងខាត់គេថាកុំអាសិនចាំឲ្យយើងមានអាវុធច្រើនបង្គួរសិនហើយចាំហាត់ឲ្យស្ទាត់ជាងនេះបន្តិចទៀតសិនឯចំណែកមីខ្ញុំ ក៏ឡើងចុះក្រុងបាងកកញឹកញាប់រាជការខាងសៀមឃើញឯងទៅងូតងូតក៏ឲ្យកំភ្លើងហាសិបដើមមកទៀតសុំឲ្យអ្នកអានយល់ថាសៀមប្រុងតែឲ្យទេពីព្រោះគេត្រូវការឲ្យខ្មែរច្បាំងនឹងខ្មែរប៉ុន្តែដោយគេត្រូវលាក់គំនិតគេនោះផងគេត្រូវការឲ្យក្រុមអិសរាយើងដឹងគុណគេផងដូច្នេះគេត្រូវតែតឹងតែងដូច្នេះឯងឲ្យមកធូរពេកដូចជាចង់ឲ្យពេកនេះជាគំនិតសៀមហើយសម័យនោះ មកដល់សម័យនេះតើឃើញសៀមមានផ្ដាល់អ្វីឲ្យយើងសម្រាប់រស់ទេអំពីឈ្មោះដាបឈួនកាលដើមដាបឈួននេះជានាយក្រុមនៃទាហានរបស់រាជការខ្មែរបារាំងដែលច្បាំងនឹងសៀមកាលនោះរាជការសៀមចេះប្រើនយោបាយលួងលោមឃោសនាថាឲ្យតែមេទាហានរងនិងនាយក្រុមណាខាងខ្មែររត់ទៅចូលនឹងសៀមសៀមនឹងដំឡើងសាក់ឲ្យធំលើសពីនៅខ្មែរទៅទៀតឈ្មោះដាបឈួនកាលបើបានស្ដាប់ឃោសនានេះ ដល់ចង់បានសាក់យួរខ្ពស់ជាងនេះក៏តាំងដាំក្បាលរត់ចូលទៅនឹងទីហ៊ានសៀមតែម្ដងខាងទីហ៊ានសៀមទទួលរាក់ទាក់ហើយសន្យានឹងដាប់ឈួនថាមិនអីទេនឹងបំពាក់សាក់ឲ្យធំជាងនៅជាមួយទីហ៊ានខ្មែរគឺឲ្យបានពាក់សាក់មួយដាប់ឈួនមានអំណរណាស់នឹកសង្ឃឹមហើយរងចាំទទួលឋានៈនោះរហូតចាប់សង្គ្រាមខ្មែរថៃទៅថ្ងៃក្រោយមកគ្រីចការសៀមប្រើដាប់ឈួនឲ្យមករក្សាភូមិមួយត្រង់ម្ដុំស្វាយជែកដាការនោះ ជាតរដានខ្មែរសៀមដាបឈួនរងចាំសាក់ដែលសៀមមកពាក់នោះអស់កាលយូរគ្មានឃើញនាយទាហានសៀមណាមកជួបនិយាយរឿងឡើងសាក់អ្វីសោះទើបភ្ញាក់ខ្លួនថាឲ្យអញចាញ់បោកសៀមទេតើប៉ុន្តែដាបឈួនគ្មានផ្លូវនឹងគេចេញទៅណារួចទេរត់ចូលមកខាងរាជការខ្មែរវិញត្រូវគេបាញ់ចោលម្ល៉ោះហើយសុកចិត្តខំទ្រាំបម្រើសៀមតទៅតែព្យាយាមថាត្រូវតែរត់ថ្ងៃណាមួយនិយាយដល់ខាងតបខ្មែរអិសរៈយើងឯនេះវិញ កំពុងតែគៀកោរកគ្នាឲ្យបានច្រើនលុះសើបដឹងថាដាបឈួនឯនោះមានសេចក្តីតូចចិត្តនឹងសៀមកំពុងតែរកច្រកចេញពីទ័ពសៀមក៏ចាត់គ្នាឲ្យទៅតាក់ទងនឹងដាបឈួនឲ្យដាបឈួនចូលមករួមរួមនឹងខ្មែរអិសរៈវិញម្ដងដាបឈួនមានអំណរណាស់ព្រោះនៅជាមួយសៀមនោះដាបឈួនមានសេចក្តីអត់ឃ្លានលំបាកវេទនាជាទីបំផុតហើយក្នុងចិត្តក៏ឈឺចាប់រាល់ថ្ងៃផងលុះដល់មកត្រូវយើងហៅឲ្យមករួមរួមដូច្នេះ ដាបឈួនក៏ដូចជាបានរបត់ពីខ្នោះគ្នៀងគាត់ក៏នាំប្រពន្ធគាត់និងកូនប្រុសមួយភៀសចេញពីស្វាយជែកគាត់មករកក្រុមយើងនៅអន្លង់វល់តែម្ដងខ្ញុំមិនពន្លឹះទេដោយគាត់ត្រូវការឲ្យខ្ញុំសង្គ្រោះខ្លាំងពេកគាត់លូនសំពះខ្ញុំពីចម្ងាយព្រោះគាត់ដឹងថាគឺខ្ញុំនេះហើយជាមេកាមេណែរបស់ក្រុមអិសរៈគាត់មកជិតក៏និយាយអង្វរដោយលើកដៃប្រណម្យជាប់ថាសូមលោកម្ចាស់មេត្តាអនុញ្ញាតឲ្យខ្ញុំបាទ បានមកនៅជ្រកកោនបំរើប៉ពួកលោកម្ចាស់ផងខ្ញុំបាទសូមសន្យាថានឹងបំរើប៉លោកម្ចាស់ដោយសេចក្តីស្មោះត្រង់ជាទីបំផុតឲ្យខ្ញុំបាទស្បត់ជូនលោកម្ចាស់ក៏ស្បត់ដែរខ្ញុំបាទមិនក្បត់លោកម្ចាស់ទេពាក្យនេះដាបឈួនដាក់ខ្លួនទៀតពេកណាស់ព្រោះខ្ញុំមិនចង់លឺពាក្យនេះផងទេខ្ញុំប្រញាប់ឲ្យគាត់ងើបឡើងឈរឲ្យត្រង់ខ្លួនធម្មតាខ្ញុំនិយាយថាសូមលោកកុំទុកខ្ញុំជាមនុស្សធំខ្ពស់អីសូមលោកទុកជាមិត
ឯថាការស្មោះត្រង់នោះខ្ញុំរត់តែអស់ណាស់ព្រោះក្រុមយើងត្រូវការនៅចិត្តបែបនេះយើងអត់ឃ្លានមានក្រយ៉ាងណាដូចម្ដេចដោយដូចគ្នាលោកថយទៅនៅនឹងគ្នាខ្ញុំចោះដាបឈួនបន្ទន់ខ្លួនសំពះខ្ញុំសឹងបាក់ខ្នងថយទៅវិញប៉ុន្តែអនាគតដាបឈួនបានធ្វើយ៉ាងណាចំពោះខ្ញុំវិញនោះអស់លោកនឹងបានឃើញបានជ្រាបនៅពេលក្រោយគឺអំពើរបស់គាត់នោះហើយដែលខ្ញុំចងចាំអស់មួយជីវិតហើយដែលតែងធ្ងររហូតថានេះហើយចរិតខ្មែរ។
ចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្លាប់ទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនេតិចំពោះទៅកាន់សច្ចៈធម៌សង្គមស្ដីអំពីប្រជាធិបតេយ្យភាគបញ្ចប់ចាសសម្រាប់នេតិនេះសម្រាប់សម្រួលដោយលោកសុវណ្ណរាធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅបាទអរគុណលោកភួងសារ៉ាត់ដែលនេះសូមងាកទៅលោកហងវិទូវិញម្ដង លោកភួងសារ៉ាត់បានលើកឡើងថាដើម្បីឲ្យប្រជាធិបតេយ្យរបស់កម្ពុជាយើងរឹងមាំគឺនៅក្នុងនោះមានចំណុចមួយលោកបានលើកឡើងថាប្រជាប្រដ្ឋត្រូវតែបង្កើនការយល់ដឹងបាទលោកវិទូថាប្រជាប្រដ្ឋត្រូវបង្កើនការយល់ដឹងដោយរបៀបណាដែរបាទសូមអរគុណតាមពិតទៅការយល់ដឹងនេះជារឿងដែលសំខាន់ណាស់មុនដែលយើងអាចអនុវត្តបានអ្វីមួយដោយតើយើងនឹងយល់សិនបាទដោយខ្ញុំនិយាយថាតើមកតើមក រឿងវានៅនឹងយើងទេបើយើងនិយាយឲ្យស្រួលស្ដាប់ទៅមិនមែនទៅលើមេដឹកនាំទេបាទបើយើងនិយាយអំពីបទទោសទៅលើមេដឹកនាំវាហាក់បីដូចជាយើងទឹកកិត្តអំពីផលដែលបានមកពីហេតុអញ្ចឹងមានន័យថាយើងសួរថាអ្នកដឹកនាំកើតមកពីអីបើយើងនិយាយតែប្រជាធិបតេយ្យតែមួយម៉ាត់បោះឆ្នោតតែមួយម៉ាត់ហ្នឹងមានន័យថាម៉េចមេដឹកនាំគឺជាកូនរបស់យើងដែរយើងបង្កើតមេដឹកនាំមកមិនមែនអានហ្នឹងជាសំខាន់សាប់ប៉ុន្តែតាមពិតគាត់ប្រទោសអ្នកនយោ
ខ្ញុំគិតថាជារឿងមួយដែលខុសឆ្គងណាព្រោះអីពោលថាអ្នកនយោបាយគឺថាគាត់កើតចេញមកអំពីយើងរាល់គ្នាយើងផលិតគាត់ឡើងមកដូចឧទាហរណ៍ថានៅក្នុងសង្គមប្រជាធិបតេយ្យគេត្រូវធ្វើការបោះឆ្នោតដើម្បីជ្រើសរើសអ្នកនយោបាយដើម្បីឲ្យគាត់ធ្វើជាតំណាងរបស់យើងហើយទៅធ្វើកិច្ចការងារហ្នឹងកុំឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់យើងហើយឲ្យយើងមានផលប្រយោជន៍ពីការដឹកនាំរបស់គាត់ផងហើយនឹងពីការសម្រេចចិត្តរបស់ប្រជា
bờ sân chỉ khăn ông cho nó mà nung mà liền nè cái thà pi bồng pi pram hay phần ta miên là pi nè rồi mua cái dương mình nè chẳng thà pi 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 bồng pi buồn chẳng ta dương cái thà ta bờ chia tập tay bài nắng nè chia bờ chia tập tay để miên quần là phiệt đấy mà liền nè thà pi bồng pi mà pram tay nè vô cho bác đôi dương chẳng dương tập mình nè chẳng thà ta thấy pi bồng pi cái buồn chẳng dương xua thà ta bờ chia tập tay đại dương của bông tai thì gì bòi bòi đo thay nè đã chưa một chưa tập tai đại miên này làm xa hai ai đặt non dương từ rô phía bên chim đàn bàn đại thì tệ mũi tiết nhom khơi tha và chưa bờ đo từng ao nông nông thì cầm chén bị chán mình từng ao hay mình dương dây tha từng ao cầm miên anh vô lại và phía chán dương dây tha bị chán cứ tha quát nẹt phan nó cứ tha quát bật tô rồi lơ mê đặt non dương xôm cất trẻ đập bay dương đa tục xá ở thì họ cho dương từ đầu tình trái rồi mua cái dương từ đầu tình sầm dụng vẽ cho bạn chân đập bay từ đó nẹ tình trái thầm đá cái chân nẹ lụa trái thầm đá cái chân ở trái cái đá cái thai cái trái như lọ sạch bị lọ chân bị ọt bài sạch nhá bị sngao tôi bị sngao như sao bài dáng cái khô sna chẳng qua còn cái trái nó dùng mơ tới lần khiu bên tay đập bay cái sập sai mua pi lọ dương tình trái như máu bà trái như sỏi hay trái như ọt lọ dương tăng được bật tốt nè để khôn na lụa trời nhung thả nắng việt cao nắng việt ấy dừng từ hãy tập bật tốt nè để khôn na lụa bắt nè xua thả ta ở dương quân sầm bát dương chỉ bị rót nè để tập tinh trời chúng ta dương minh qua thật trời nhung lo cọ hay nữa bạn bớt nhiều dương qua cho bác cứ thả dương ở khoan anh khôn na chẳng mấy chẳng mai chắc dương ở miền bài hai thế chẳng đam bay áo ấy bị chia bờ rót nắng dương đang ở bị chia tập tay tìm mũi qua treo tại dương thả ta bị chia tập tay nắng miền miền núi rừng mấy sân nếu không ông lẽ cả nã đây bị chia tập tay chúng nói cứ sầm khăn vào chiều tối miền Pram sầm khăn khăn. Tí muối cứ bây giờ tập tay kê trong dây tha sất ẩm nái cứ chưa là bỏ bây giờ bỏ rồi. Bạc. Tí pí kê dây ẩm pí ca hà nạp vót cục giang là lâu bởi thầy khẩm chiếc nâng ạ. Cứ ca nạp vót cho bạc nâng tờ tam nị tờ rọt. Mình này thả mách, mình này thả ca ạ nạp vót khó trâu côn tô. Ôi rồng vòn, bắt đo rồng vòn mới có chìa ca đã tô hay nâng. Cứ thả thơ tờ lãng tờ tam chá bác để dương bàn cầm nót nó không rọt thầm đôn hơi chỉ sạch. Mình thơ tam ạ nụt xa. Mình thơ tam chìa bỏ chìa vai, đừng mươi qua thơ tam bỏ côn nam mươi để kinh bình nằm ná chê. Chân chùm nói tì pí cứ dương chọn dây thả ca thơ tờ tam nị tờ rọt.
ចំណុចទី3គឺអីគឺថាប្រជាពលរដ្ឋទាំងអស់មានសិទ្ធស្មើគ្នានៅចំពោះមុខច្បាប់ហើយនឹងគ្រប់រឿងរ៉ាវអស់គឺថាមិនមែនអ្នកតូចមិនមែនអ្នកធំបដិបត្តិនោះមានបុព្វសិទ្ធហួសពីគេបែរទេមានន័យថាមនុស្សនៅក្នុងប្រទេសកម្ពុជាហ្នឹងកាលណាតែអនុវត្តនៅប្រជាធិបតេយ្យហើយគឺត្រូវតែអនុវត្តច្បាប់នោះស្មើគ្នាទាំងអស់បាទចំណុចទី4គឺថាម៉េចគឺថាត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋមានន័យថាម៉េច មានន័យថាប្រជាធិបតេយ្យសប្តាហ៍ថ្ងៃនេះយើងនៅមានបញ្ហាដោយសារតែប្រជាពលរដ្ឋគាត់នៅតែគិតថាកាលណាប្រកាសបោះឆ្នោតឲ្យគេហើយគាត់ផ្ដល់អំណាចឲ្យគេហើយគេយកទៅធ្វើអីធ្វើទៅបាទអញ្ចឹងយើងសូមមើលតែអ្នកដែលបោះឆ្នោតដែលនិយាយថាយើងត្រូវតែបោះឆ្នោតត្រូវតែបោះឆ្នោតហ្នឹងតើមានឡើងវិញប្រហែលទី%ដែលគាត់យល់អំពីសារៈប្រយោជន៍នៃការបោះឆ្នោតតែយើងឃើញកន្លងមកគាត់យកជោគវាសនារបស់គាត់រយៈពេល5ឆ្នាំទៅ
ប្រជាតបតៃនឹងមានន័យថាមានន័យថាប្រជាពលរដ្ឋទាំងអស់ហើយនឹងអាជ្ញាធរនឹងគឺថាគាត់មានសិទ្ធិក្នុងការសម្រេចបាទសម្រេចនឹងសម្រេចយ៉ាងម៉េចគឺថាធ្វើកិច្ចការស្អីមួយចឹង គឺថាត្រូវតែសួរយោបល់ពីប្រជាពលរដ្ឋដែរដូចឧទាហរណ៍ថាកិច្ចការងារព្រំដែនកិច្ចការងារដែលសំខាន់ខ្លាំងហ្នឹងគឺថាត្រូវឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានសិទ្ធិចូលមកសម្រេចចិត្តដែរមិនមែនថាគាត់ខ្លួនឯងនឹងតាំងខ្លួនជាតំណាងរាស្ត្រហើយអាចតំណាងរាស្ត្រឲ្យខ្លួនតឯងនឹងវាបញ្ហាប្រជាពលរដ្ឋកើតឡើងនៅត្រង់ហ្មិចតាំងថាប្រជាពលរដ្ឋ៤នាក់បោះឆ្នោតជ្រើសរើសអ្នកតំណាងម្នាក់តើតំណាងម្នាក់
ហើយនឹងខ្លួនឯងជាអ្នកតំណាងផលប្រជាប្រិយរដ្ឋ 你得把它把你得把它还能拉杆，给外面把保安部给他check and balance。面那他们面那他，外面卡truth呢？他为什么开？比如说，不然呢？他，他面truth呢？他干单单，他面truth呢？他干单单，他给，他才给把卡把保安部，他包到这里，他们两边都到这里来。给面对他用零包多少钱啊？他没，他那来零包多少钱？他给那老美阿比，这不就把保安部给，就美阿比，他面本来卡零，本来卡个home，本来考，那给么本来卡零。 บาดลึกទី2บ่ខខខ្លាំងគឺបណ្ដៃកើតកោមានថាបោះឆ្នោតតម្លាក់ឯងហ្នឹងតែក្នុងប្រទេសកម្ពុជាយើងហ្នឹងឲ្យតែបោះបានគេឡើងមកហើយយើងអត់មានសិទ្ធិតម្លាក់គេវិញទេបាទតម្លាក់គេវិញកុំថាឡើយសិទ្ធិតម្លាក់គេវិញសំបីតែចង់តម្លាក់គេតាមរយៈការបោះឆ្នោតហ្នឹងគេគម្រាមសង្គ្រាមមួយចុះពីរហ្នឹងយើងលេងយើងតែឯកាហ្នឹងអញ្ចឹងស្របមកមានន័យថាមិនមានន័យថាអ្វីដែលបានកើតឡើងសប្តាហ៍ថ្ងៃយើងបន្តទៅមើលដឹកន
mạch mình ta khuôn ánh đăng thá bà chìa bà rốt cực bông đá khóc lạc mà bạn ta để xa ta dương chong aoi kê khóm trô khuôn lăng tích dương kết tập bì rung sọc sai cô nhu bá dương ở bàn cho ta tam xa mạ giả cung cho ta tam khai tầm mùi nằm mùi nâng cư dương thơ khlang mình tên là nó bê bà chân hạt nâng ở xa bán bà dô bà chìa bà rốt ai còn dô lầm bì tù nở tì kê tập cách hai nâng ạ tà nây tất để các công bài chuyện tập tài thế, vị trán cứ tập khôn na, tập riêng cô nhiều bài, những kim cơ thao, ở sân biên phòng và giàu như thế, bởi sân gì có cái nạn tạ dương là o, miên cô nhiều bài là o dương, còn nạn bắt đao nó còn lư, mùa tháng nó ca kết ở quạt vô tới quạt score cho bà lo tới cứ tha quạt thằng ai chơi được, bà nó tham mê được ngon đó, là o, nạn nhiều bài là o, hai nhân nạn nhiều bài nó để bà càng bằng cả, bà chỉ nói cho tôi. Kiếm chung chung cho rum tịch để bèo bòn bòn gặt xuồng, bị mấy cô bắt tù thằng bị chi bờ rọt như thế này. ពោះខ្ញុំនៅតែគិតថាប្រជាពលរដ្ឋគាត់អត់ទាន់មានសិទ្ធិអំណាចណាទោះបីផ្លូវច្បាប់គេតម្រូវគាត់មានសិទ្ធិអំណាចក៏ដោយប៉ុន្តែប្រជាពលរដ្ឋអត់ទាន់មានសិទ្ធិអំណាចតោះណាតោះថាស្អីជាសិទ្ធិអំណាចស្អីដែលធ្វើឲ្យប្រជាពលរដ្ឋមានអំណាចមែនទេគឺទីមួយតើប្រជាពលរដ្ឋកម្ពុជាមានភាពសុចរិតនៅក្នុងជីវិតរបស់ខ្លួនហើយណាមានភាពសុចរិតហើយពីពលសុចរិតនេះវាជាតួអង្គអំណាចវាមិនណែនណាកុហកណាទៅកុហកគេណាមានអំណាចទេម
kia song sắc.
chẳng việc bắt bông ẩm ná chứ bắt bông hai ta sẽ đây sóc bắt sẽ đây là o được không chịu vấn đấy à nâng miền cao phây khái việc bắt ẩm ná chứ ta bị chi bồ tát miền sách chợ tập phiệp nâng nở ta bị chi bồ tát miền phiệp smart trăng hay nở à sách chợ tập phiệp smart trăng sập bờ nè ập một trom tro ca bẩn tiếp luôn แต่ อ้อนั้นเป็นจีปรัตมีนการยมดักนอมจัดลุ่นไอ้ไหนคณะเป็นจีปรัตมีนสมัตรองในขนมจัดทั่วไวไวมวยคือสมัตรองอยู่ปูขเนียอ่านวัวในเชี่ยก็ได้สมัตรองการทั่วไอ้ปอนเกิดเสียงเสียงสัตว์การสมัตรองสมัตรองเตอร์สมัตรองมาปีบังการพิจารณาวิบังการมหาสามกีวิการพิบตุกจัดขเนียอาการตุกการพิบตุกจัดขเนียหนึ่งหายยุลศพตุกขเนียหนึ่งหาย เกี่ยวกับอำนาจปุโรหิตอำนาจปุโรหิตปัญญาสัพไงปิจิปุโรหิตนั่งยืนมีนพิบสัจจรัตน์นั่งจิตวิญญาณไหนหรือก็การยึดสติบ่ยยืนประการปะประการปุประการเนียกาเนี่ยขมายซอลอกระมีนกรอแจดังหลงงกรอมีนนั่งยืนในประการบ่ยยืนประการยังเต้มีนในฐานนั่งให้ปิจิปุโรหิตอัตตอมีนอำนาจที่ปิพุสัจจรัตน์นั่งวิจิตัวอำนาจก็ที่ปีคือสมัตรอง ตัวองสมัตรองวิจิตรตัวองอำนาจบ้าวิจิตรรอดยืนจ้องเอาเมียอำนาจตัวแต่ยึดอนุวัตตามคลำซาการสมัตรองนั่งเติร์ดเอาที่ฮอนยูจำเริงจังท่าบ้าวิจิตรรอดกวาดสลันวิจิตรรอดนี่ไอ้ก็สมัตรองมีเนี่ยก็ทัวไวมวยคือกวาดบัตรเพชรจอมจุดเป็ดบัตรครูจอมจุดครูบัตรประซองไอ้ดังประซองไหมก็สมัตรองติดตามกับตับไก่ตูนตีกวาดมวยมวยมา ริชกาอปกติริชกานะนั่งไงโกนอปกติโกนอปุกมาได้อปกติอปุกมาได้ยังมีบางห้างอยู่กับตับแค่จุ่มพวกนี้แต่วันนี้ไม่ได้พีดสมัตรองนี่แต่วันจะมาเนื้ออันนั้นแค่อำนาจให้อำนาจนั้นถือว่ามีมนุษย์มีการรวมการตีจีกำลังมหาสามกีโทมวยเริ่มเป็นแต่ก็มีกำลังมหาสามกีนึงให้แต่ถือว่าก็อาจแต่ถือว่าไว้ครุภยางบานต่อว่าแล้วพวกเราได้สมการที่ท่าไปจากบ้านจะเคยทำไปชีวิตเราทำไมนั่งลูกจองบาน วิจิตรปไตยเอาเมียงการอนุวัตปกรณ์ในการปิจิตรปไตยยังเมื่อถ้าเคยทาหาไม่ดูจิ๋วปุกก่อนนั่งดูทัดตะครองจุ่มน้อยมวยได้ช่วงจับยอดเพียรสมอตรังช่วงจับยอดการตะตัวเขาเตยดับใบทุนไอพองนั่งดับใบจิ้นหาไม่ได้เติมเหมือนน้องท่านมีเรื่องไอ้ในปีกลางคลองบานถวายปุกก่อนไปเตยรอสำนักอากาศได้ในการตะตัวยกเพียรสมอตรังการตัวเขาเติมบานซ้อนเขี้ยมท่ามนุษย์ถวายไว้บ่มรายการยุล ยุลใบหน้าเธอใบหนึ่งบ้าไปชีพบรอดกวัดยุลใบหน้ากว่าเธอใบหนึ่งมีในท่าเบิกกวัดยุลเขากวัดเธอถือเขาเบิกกวัดยุลตรายกว่านอมเลยเธอตรายจังดามใบไอ้กวัดกับเอาไอ้กวัดในครั้นหรือก็ในดอกได้ได้ปีมานัดเธอมานัดในแต่มีปัญหาได้ที่ยื้อดมร้อยเอาไอ้เนี่ยหน้าได้ชีพบรอดกลางไปชีเนี่ยหน้าได้มีจำเนตดังปุตประคดเนี่ยหน้าได้มีเบ็ดดงปุตประคด มีลักษณะแตกรับจำนวนหนึ่งนะตีมวยคือพิบสมอตรองตีปีพิบสัจจรัตตีใบสับปะรดตีบุญเมตากรุณามุติตานะอัดเกี่ยวกับอัดตรอมสูตรอมอัดโตมันประการโตมันหาคังคือทาเคยกวาดเขาคือยึงโรคมาช่วยใบหนึ่งใบจูสังกรุกวัดมาเคยกวาดใจยึงอสบายเนี่ยโดยเฉพาะจำนวนนั้นในจำเกิดทาเนี่ยได้มีนดวงเจ็บแบบนั้นเติร์ดเติร์ดเทือบบดบางห้างปีจีปะรด อ๋อสกอลอมปีคลำซาในพิบสัจจรัตในพิบสมอตรองในพิบเมตากรุณามุติตาการอัตตุเอาไอ้การที่ใส่เอาไอ้การได้ยื่นช่วยสังครูคเนียคือในข้อจำแนกยังพอจำแนกเอาไอ้ข้อเบิกเคยคเนียไกลกรอยยื่นพอดอกก้าไอ้คือมีการไอ้ตัวโดยเช่นคือถ้าบุกโกลใบนั้นแต่อาจจะเป็นยุลอมปีอัฐประโยชน์เรื่องแต่อ่อนนั่งเอาไปจีบรอดดังยังคือถ้าเบิกไปจีบรอดนั่งจีบรอดมวยได้สลันการอ๋อยังคือถ้ากวาดนั่งช่วงจับโย่ไอ้บ้าก็ต้องช่วงจับโย่บ้ามวยเทือกลูกสระดนึกต้
ដោយសារទស្សនវិទ្យាធម៌នឹងជាដំណោះស្រាយគ្រប់បញ្ហាទាំងអស់ឈ្នះគ្រប់ទាំងបញ្ហាទាំងអស់អញ្ចឹងយើងប្រជាពលរដ្ឋត្រូវយកទស្សនវិទ្យាធម៌ដឹកនាំចិត្ត
ຄະນະວິຈິປະຣັດຍົນໄດ້ຕູສະພະດິທອນດັກນອມຈິດຖືឲ្យຈິດຂອງຍັງຊ្នះຄົບແຕງເລື່ອງອາກະຊ្នះຄົບເລື່ອງກະບັກໃບສາມະກີຊ្លູປະກາຍປະກັນຕົວໃຫ້ຄົບໃບຢ່າງນະບາອັນຈັ່ງຍັງກຶດຖ້າວິຈິປະຣັດມັນແມ່ນຍົກບົກຄົນຂອງດັກນອມເດວິຈິປະຣັດຖືຍົກຕູສະພະດິທອນດັກນອມຈິດບໍ່ແມ່ນເດບາອັນຈັ່ງບາຍັງບັນຈະບອກໃຫ້ຖ້າວິຈິປະຣັດມັນແມ່ນບິນາຫນ້າຫນ້າຍົກສິດຍອມອ
ពីព្រោះមានគេទស្សនៈព្រះធម៌ពីព្រោះមានគេទស្សនៈព្រះធម៌នឹងធ្វើឲ្យចិត្តរបស់គាត់មានសេចក្តីអាណិតអាសូរចំពោះគ្នាទៅវិញទៅមកមានក្តីមេត្តាចំពោះគ្នាទៅវិញទៅមកមានសេចក្តីសង្គ្រោះគ្នាទៅវិញទៅមកឃើញទេនៅពេលដែលប្រជាពលរដ្ឋមានលក្ខណៈសម្បត្តិបែបហ្នឹងខ្ញុំគិតថាប្រជាពលរដ្ឋចាប់តាមស្រឡាញ់គ្នាចេះស្រឡាញ់គ្នាចេះសហការគ្នាចេះរួបរួមគ្នាឃើញទេកាលណាចេះរួបរួមគ្នាខ្ញុំគិតថាមហាសាមគ
quát thời không prang rong này bị pru à lấy chế bắp kia đầm rêu quát chín nét sầm rạch lưỡi chuột bị sầm rạch chết chắc bịa sầm rạch bị thời miền ẩm nai thế ta dương dương sấy tới sầm rạch do ẩm nai tới sầm rạch do sấy chìm này cứ tu sự bơi thoa do tới đắc non chất mỏi đắc non cẩm nứt đắc non chất mỏi chứ đam bơi chất mỏi chứ đầm co là vây để phìp trầm trở à vây đấy chứ bầm ra hơi phập giỏi quát mình men vô cùng nít một cô mũi tư sầm lại ban tê mình men vô rom mũi tư sầm lại ban tê mình men vô tu sầm nặng một cô na mũi mà sầm lại cá tê phải chi pro tới vô tu sầm bứt đi thoát đắc non cùng nít đắc non chết bà mẹ như ban này thà phải chi pro đại kháng tự bờ ban mê đắc non kháng mũi bà bà con lục phương sanh đã lên đi chăng chuẩn bị tu tập can lục hoàng bị tu vinh mà đó lục bị tu thà ta lục mơ khơi cái nạp bạn là ក្លះនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្ននឹងមានឆន្ទៈចង់បានកាអនុវត្តប្រជាធិបតេយ្យពិតប្រកបនៅកម្ពុជាលោកមើលឃើញបាទសូមអរគុណតាមពិតគណៈបកមួយណាក៏គេប្រកាសថាគេនឹងគឺជាគណៈបកប្រជាធិបតេយ្យដែរបាទបាទអញ្ចឹងខ្ញុំមិនហ៊ាននិយាយចំតាមថាតើគណៈបកណាដែលអនុវត្តតាមបែបប្រជាធិបតេយ្យទេពួកឯងគ្រប់គណៈបកទាំងអស់យើងត្រូវមើលលក្ខណៈ3យ៉ាងថាតើគណៈបកនឹងអនុវត្តតាមប្រជាធិបតេយ្យដែរឬអត់ចំណុចទី1គឺថាតើគណៈបកនឹងគាត់កំណត់បញ្ហារបស់ជាតិនឹងតើគាត់កំណត់របៀបម៉េចបាទដូចឧទាហរណ៍ខ្ញុំសូមឧទាហរណ៍អញ្ចឹងថាគណៈបកគូជាតិគាត់កំណត់បញ្ហាថាប្រទេសខ្មែរមានប្រជាធិបតេយ្យបានលុះត្រាតែយើងដូរមេដឹកនាំព្រោះមេដឹកនាំនឹងផ្ដាច់ការកុំមិនហ៊ានអញ្ចឹងណាអញ្ចឹងបើសិនជានេះអាចដូរដាក់គណៈបកគាត់ចឹងទៅនឹងអាចធ្វើឲ្យដែលជាទាំងមានវិជាតបតៃប្រកបដែរបាទគណៈបកផ្សេងទៀតគេថាវិជាបរដ្ឋហ្នឹងគឺថាត្រូវតែស្គាល់អ្នកណាជាអ្នកមានគុណដើម្បីរំដោះប្រទេសកម្ពុជាចឹងទៅគណៈបកមួយទៀតគាត់គិតថាវិជាតបតៃនៅតាមមូលដ្ឋានហ្នឹងមិនទាន់មានលក្ខណៈច្បាស់លាស់ទេយើងត្រូវតែបដោះវិជាតបតៃពួកអីវិជាតបតៃតាមមូលដ្ឋានហ្នឹងគឺមានប្រយោជន៍សម្រាប់ប្រទេសជាតិជាងហើយគណៈបកខ្លះគាត់ថាមកពីរដ្ឋមានអំណាចខ្លាំងប្រជាពលរដ្ឋអត់មានអំណាចចឹងទេដកអំណាចពីរដ្ឋមកឲ្យប្រជាពលរដ្ឋអញ្ចឹងណានឹងគឺទី1យើងមើលថាតើការកំណត់បញ្ហារបស់គាត់តើតើនឹងប្រជាធិបតេយ្យហ្នឹងតើគាត់គាត់ឯណាទី2យើងមើលទៅលើគេហៅថាយន្តការយន្តការនៅក្នុងការអនុវត្តឬមួយក៏អ្វីដែលគាត់សន្យាថាមុនពេលឆ្នាំឆ្នោតហ្នឹងគាត់ធ្វើហ្នឹងគឺថាមានលក្ខណៈប្រជាធិបតេយ្យអត់ខ្ញុំឧទាហរណ៍តើតើនឹងប្រជាធិបតេយ្យផ្ទៃក្នុងបកចុះបកដែលគាត់មានប្រជាធិបតេយ្យពិតប្រាកដមានន័យថាគាត់ត្រូវរៀនអនុវត្តប្រជាធិបតេយ្យនឹងរបៀបប្រព័ន្ធណានៅក្នុងបកគាត់ទូចមួយនឹងសិនបាទមិនដូចជាបកខ្លះគឺថាតាំងពីអំណាចសបាយសបយ៉ាងក៏ខ្លួនឯងណាបង្កើតគណៈបកមកគឺថាប្រធានក៏ខ្លួនឯងអីក៏ខ្លួនឯងសបាយសបយ៉ាងគឺថាសិទ្ធនៅក្នុងការសម្រេចគឺថានៅលើតែមនុស្សកម្ពុជាម្នាក់មួយបាទអញ្ចឹងបើយើងយកអាអ្វីដែលគាត់ប្រព្រឹត្តនៅក្នុងបកអនុវត្តក្នុងបកគាត់យោទធៀបថាថាគាត់អាចអនុវត្តបាននៅក្នុងប្រទេសអាហ្នឹងគឺយើងអត់អាចធៀបគ្នាបានទេដូចដូចថាអីគាត់ណាបកមកកប៉ិចប៉ុណ្ណឹងយើងផ្ដាច់ការដែរហើយអញ្ចឹងអញ្ចឹងមានយន្តការមានអីគ្រប់គ្រាន់ហ្នឹងយើងមើលទៀតយើងមើលថាតើការដឹកនាំនៅក្នុងហ្នឹងមានប្រជាធិបតេយ្យដែរឬអត់ដូចឧទាហរណ៍ថាយើងថា1 2 3 4 5 6 7 8 10ហ្នឹងទៅគឺថាប្រជាធិបតេយ្យយន្តការត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចក៏ប៉ុន្តែការអនុវត្តយ៉ាងដែរនៅក្នុងប្រជាធិបតេយ្យទៅក្នុងបកហ្នឹងមានហើយនៅបាទអាហ្នឹងគឺជារឿងមួយដែលយើងត្រូវមើលទៀតហើយចំណុចមួយទៀតដែលយើងត្រូវមើលគឺថានៅពេលដែលយើងអនុវត្តនៅប្រជាធិបតេយ្យទៅក្នុងបកហ្នឹងយើងមើលទៅលើ
ແມ່ດຽວນ້ອມຕິດຍັງເມື່ອເລີມແມ່ດຽວນ້ອມໂດຍອະທິຫາຕໍາແມ່ດຽວນ້ອມໂດຍຂ້ອຍບານຈໍາລຽບຈູນຍັງຖ້າຫນ່ວຍນາກໍກອດກຶດຖ້າກອດປະຈິດປະໄຕໄດ້ກໍປະໄຕການອະນຸວັດຂອງກອດຕາເວຖືຄືຈະຫນ່ວຍນັ້ນອະໄວແຕ່ກອດບານຍິດໄດ້ອັດໂດຍອະທິຫາຖ້າແນ່ຄ້າກອດຍັງຍິດອັນປີປະຈິດປະໄຕບາດກອດຍິດມັນຕໍາແຕ່ພ້ອມດາຍເດອາດດອດນະສົມປອນຕິດແມ່ນແຕ່ຈອງນີ້
ត់នឹងវាយ៉ាងម៉េចវិញអញ្ចឹងជាគាត់ដល់ផ្ទៀងផ្ទាត់មកយើងដឹងថាអឺខ្ញុំឧទាហរណ៍ថាយើងមានម៉ែត្រមួយសម្រាប់វាស់ថាមនុស្សដែលយើងចង់យកធ្វើជាបបរកញ្ញាតើតាមានស្រីអញ្ចឹងមាន 1.72 កពស់ 1.72 ប្រុសហ្នឹង 1.80 អញ្ចឹងយើងត្រូវបង្កើតអារង្វាស់រង្វាន់នៃម៉ែត្រហ្នឹងយកមកវាស់សិនថាតើបុគ្គលដែលយើងចង់យកមកដឹកនាំប្រទេសហ្នឹងតើគាត់ត្រូវមានលក្ខណៈយ៉ាងម៉េចអញ្ចឹងវាតើគាត់កពស់ 1.80 ប្រុសហើយស្រី 1.72 ឡើងទៅបានយើងយកគាត់មកដឹកនាំប្រទេសប៉ុន្តែនៅពេលយើងចង់ទៅវាស់មេដឹកនាំយើងចង់ទៅឲ្យជឿរើសអ្នកតំណាងរបស់យើងមិនទាន់មានស្អីសម្រាប់វាស់សម្រាប់ទូលផលិតគាត់ផងតើយើងនឹងអាចជឿរើសមេអ្នកនយោបាយបានអស់យ៉ាងម៉េចមួយទៀតខ្ញុំចង់ជំរាបជូនថាបើសិនជាចង់ឲ្យមានវិជ្ជាជីវៈទេក្នុងបកបានល្អវាតរលបកខ្លួនឯងអនុវត្តខ្លួនឯងឲ្យបានសិនទី2បើចង់ឲ្យវិជ្ជាជីវៈតាមមូលដ្ឋាននៅក្នុងប្រទេសយើងមានការរីកចម្រើនអនុវត្តបានប្រកបមានលុះត្រាតែយើងអ្នកនយោបាយខ្លួនឯងផងទាំងប្រជាពលរដ្ឋផងគាត់ត្រូវតែយល់គ្នាទៅវិញទៅមកហើយគាត់ធ្វើជាមួយគ្នាមិនមែនបកគលអាហ្នឹងគឺឲ្យអ្នកដឹកនាំឬមួយក៏អ្នកនយោបាយធ្វើហើយយើងបង្ើយកតាយដូចខ្ញុំនិយាយចឹងថា5ឆ្នាំយើងមានតែម្ដងឯងដល់ពេលអញ្ចឹងយើងទៅបោះឆ្នោតជ្រើសរើសមេដឹកនាំយើងបោះហើយយើងចោលអ្វីៗគឺថាទុកឲ្យមេដឹកនាំវាធ្វើអីធ្វើតែហើយដល់ហើយយើងខាងបន្ទោសគេអញ្ចឹងហើយអារឿងយន្តការខ្ញុំចង់និយាយរឿងយន្តការរឿងបច្ចេកទេសរឿងអីនេះរឿងពេលក្រោយទេបងប្អូនអារឿងវិជាតបតៃវាយ៉ាងម៉េចយ៉ាងម៉េចយើងមានអស់ហើយតាមានអីបាក់ទៅក្នុងរដ្ឋធម្មនុញ្ញទៅមើលលក្ខន្តិកៈទៅមើលរបៀបរបបនៃក្នុងរដ្ឋធម្មនុញ្ញក៏មាននៅក្នុងនីតិវិធីវិជាតបតៃក៏មានប្រព័ន្ធវិជាតបតៃមានទាំងអស់ប៉ុន្តែសប្ដងៃវានៅមានបញ្ហាអត់តែនយោបាយមានឆន្ទៈដើរតាមរដ្ឋធម្មនុញ្ញយើងអាចគ្រប់លទ្ធិជាតបតៃបានអនុវត្តឆន្ទៈវាជារឿងមួយប៉ុន្តែអ្វីដែលសំខាន់បំផុតមកឆន្ទៈរបស់មនុស្សវាមានការប្រែប្រួលអញ្ចឹងហើយបានជាយើងមិនចង់ឲ្យគោរពតាមឆន្ទៈរបស់បុគ្គលទេបើតែយើងចង់ឲ្យយកគោលការណ៍ទៅវោះដូចយើងនិយាយអញ្ចឹងណាទៅថាក្នុងអង្គភាពមួយក្នុងក្រុមហ៊ុនមួយហេតុអីយើងសួរថាក្រុមហ៊ុនគេគ្រប់គ្រងល្អជាងរដ្ឋដូចហ្នឹងដូចថាក្រុមហ៊ុនគេ follow ទៅតាមយន្តការឬមួយក៏ principle ឬមួយក៏យើងនិយាយចំគោលការណ៍ឯគោលការណ៍របស់យើងនៅក្នុងប្រទេសកម្ពុជាយើងអាចចង់និយាយគោលការណ៍របស់ក្រុមហ៊ុនគោលការណ៍របស់បកនេះគោលការណ៍របស់បកនោះហើយយើងនិយាយអំពីទោះសព្វតិធាននឹងគឺជាគោលការណ៍គឺជាមេដឹកនាំយើងដល់ពេលអញ្ចឹងទៅគោលការណ៍របស់យើងកាលនេះយើងចង់និយាយពីទោះសព្វតិធានទោះសព្វតិធានហ្នឹងមិនមែនស្ដាប់ទៅបុរាណមិនមែនស្ដាប់ទៅដូចថាហួសសម័យអីទេណាព្រោះទោះសព្វតិធាននេះគឺមកលៀនឆ្នាំទៀតក៏វានៅតែទាន់សម័យដែរឲ្យតែចំពោះការដឹកនាំមិនមែនយើងនិយាយហ្នឹងមិនមែនលក្ខណៈមួយសូធរស្ដាប់ហ្នឹងណាអាហ្នឹងយើងត្រូវយល់អញ្ចឹងថាទោះសព្វតិធាននេះបើយើងនិយាយចំទៅគឺជាធរសកលមានន័យថាគឺជាគោលការណ៍សកលដែលដាក់ប្រទេសណាក្នុងប្រទេសណាទៅគឺថាប្រទេសនឹងមានសក្តីសង្ឃអញ្ចឹងយើងយកអានឹងយកមកវាស់មានន័យថាម៉េចការដឹកនាំរបស់យើងនឹងគឺថាយើងយកអានឹងយកមកធ្វើជាកញ្ចក់ឆ្លុះប្រចាំងធ្វើជាម៉ែត្រវាស់ដើម្បីរើសមេដឹកនាំណាបើសិនជាគាត់មានលក្ខណៈអានឹងយើងគ្រាន់តែបញ្ជូនម្នាក់រើសម្នាក់នឹងទៅដឹកនាំបើគាត់មានសមត្ថភាពជាងយើងយើងឲ្យគាត់ទៅដឹកនាំគាត់មានបច្ចេកទេសជាងយើងយើងឲ្យគាត់ទៅដឹកនាំក៏ប៉ុន្តែដឹកនាំ follow ទៅតាមអ្វីដែលយើងរៀបហើយស្អាតគឺទូកលធោះគោទាំង10យ៉ាងយើងយកហ្នឹងបាទបើឧទាហរណ៍ថាបើគាត់ទៅនៅមានកំណត់ប្រកាន់ណាប្រកាន់ចំណែនសួរថាគាត់ទៅដឹកនាំយ៉ាងម៉េចឲ្យទៅជាដំណោះស្រាយបានតែយើងប្រកាន់គេប្រកាន់យើងតែយើងច្អល់គេច្អល់យើងតែយើងកាត់ទោសគេកាត់ទោសយើងដូច្នេះអញ្ចឹងបញ្ហាវានៅតែមានវាអត់ចេញជាដំណោះស្រាយទេអញ្ចឹងបានយើងកម្មវិធីរបស់យើងចង់បញ្ជាក់ផ្លូវថាប្រជាពលរដ្ឋត្រូវដើម្បីឲ្យទៅជាប្រជាពលរដ្ឋមួយក្លំដើម្បីទៅជាប្រជាពលរដ្ឋមួយដែលមានសក្តានុពលគឺប្រជាពលរដ្ឋត្រូវតែអនុវត្តទៅតាមទស្សនវិទ្យារាជធរពីព្រោះទស្សនវិទ្យាធរជាមេគាដឹកនាំចិត្តដឹកនាំគំនិតយើងទាំងអស់គ្នាអញ្ចឹងបើប្រជាពលរដ្ឋមានលក្ខណៈសម្បត្តិបែបនឹងហើយខ្ញុំគិតថាប្រជាពលរដ្ឋនឹងទៅរើសអ្នកតំណាងរបស់គាត់គឺពិតជាល្អបាទពិតជាល្អបាទលោកស្រាត់ជួយលើកទីមក
ទស្សនវិទ្យានឹងមានស្អីខ្លះដែរបាទខ្ញុំធ្លាប់លើកត្រួតមកហើយថាទី1គឺមានភាពសុចរិតបាទសុចរិតទី2គឺមានភាពស្មោះត្រង់ទី3គឺមានសប្បុរសទី4គឺមេត្តាណាមេត្តាករុណាមុទិតាឧបេក្ខាទី5គឺគាត់អត់ធ្មត់ចេះអត់ធ្មត់ទី6គឺគាត់ទ្រាំទ្រទ្រាំទ្រណាទ្រាំទ្រទី7គឺគាត់មិនប្រហាក់ខឹងណាមិនប្រហាក់ខឹងទេទី8គឺគាត់បន្ទាបខ្លួនណាតើចេះមានលក្ខណៈបន្ទាបខ្លួនទី9គាត់មិនគិតពីផលប្រយោជន៍បុគ្គលទេគាត់គិតពីផលប្រយោជន៍រួមណាអឺហ្នឹងហើយហើយទី10គឺគាត់មិនប្រើកំហឹងមិនរហ័សខឹងមិនប្រកាន់ទោសបាទបាទប្រជាពលរដ្ឋប្រកាន់យកទស្សនវិទ្យាក្នុងគណៈមួយដែលប្រទេសកម្ពុជាយើងនឹងមានមេដឹកនាំអឺមិនចង់បានសន្តិភាពមិនចង់បានឲ្យប្រជាពលរដ្ឋនឹងទទួលរស់ក្នុងរបបប្រជាធិបតេយ្យអញ្ចឹងហើយតើតើប្រជាពលរដ្ឋលោកសម្រាប់បាននៅការចង់បានដល់របៀបណាបើអ្នកដឹកនាំចង់បានតាមអំណាចអញ្ចឹងអឺខ្ញុំគិតថាប្រជាពលរដ្ឋគឺជាអ្នកសម្រាប់អញ្ចឹងផលដែលបានមកវាទៅលើការសម្រេចរបស់ប្រជាពលរដ្ឋអឺលោកចង់និយាយថាការបោះឆ្នោត5ឆ្នាំម្ដងបាទ5ឆ្នាំម្ដងគឺប្រជាពលរដ្ឋជាអ្នកសម្រាប់អញ្ចឹងផលនឹងវាចេញពីការសម្ដែងរបស់ប្រជាពលរដ្ឋបើប្រជាពលរដ្ឋចង់បានទស្សនវិទ្យាដឹកនាំប្រទេសប្រជាពលរដ្ឋយកគ្រឹះស្ថាទស្សនវិទ្យាដឹកនាំចិត្តទៅខ្ញុំគិតថាបើគាត់យកទស្សនវិទ្យាដឹកនាំចិត្តរបស់គាត់បុគ្គលណាដែលគ្មានលក្ខណៈហ្នឹងគាត់នឹងមិនយកគាត់មិនត្រូវការឬគាត់ត្រូវការបុគ្គលសិតឲ្យបុគ្គលដែលគ្មានលក្ខណៈទស្សនវិទ្យានៅក្នុងចិត្តទេពីព្រោះបុគ្គលដែលគ្មានលក្ខណៈហ្នឹងមកដឹកនាំគឺបុគ្គលនឹងបំផ្លាញមែនទេបុគ្គលនឹងបំបាយបំបាក់បុគ្គលនឹងគឺថាលក់ទឹកលក់ដីលក់ព្រៃព្រឹក្សាធម្មជាតិណាបំផ្លាញខ្ទេចបំផ្លាញខ្ទីអញ្ចឹងធ្វើឲ្យហិនវិនិច្ឆ័យនៅទ្រព្យសម្បត្តិនៅលើទឹកដីនឹងអញ្ចឹងគាត់ថាប្រជាពលរដ្ឋដែលភ្លឺនឹងរើសបានអ្នកដឹកនាំភ្លឺប្រជាពលរដ្ឋដែលមានទស្សនវិជ្ជាធម៌ដឹកនាំគាត់មិនអាចទៅយកបុគ្គលដែលមានទុច្ចរិតភាពដឹកនាំដឹកនាំបានទេគាត់ត្រូវតែរើសបុគ្គលដែលមានទស្សនវិជ្ជាធម៌ដឹកនាំយេដូច្នេះខ្ញុំគិតថាតតាដែលសំខាន់បំផុតគឺប្រជាពលរដ្ឋទេជាអ្នកស្វែងយល់រឿងអស់ហ្នឹងប្រជាពលរដ្ឋទេត្រូវលះបង់ពេលវេលាដើម្បីស្វែងយល់អំពីសក្តានុពលនៃទស្សនវិទ្យាទាំង10ចំណុចហ្នឹងតើចំណុចនីមួយៗវាមានសក្តានុពលបែបណាវាមានអត្ថប្រយោជន៍បែបណាផ្ដល់តម្លៃបែបណាសម្រាប់ជីវិតមនុស្សម្នាក់ៗក្នុងការរស់នៅបាទបើនិយាយពីស្ថានភាពបច្ចុប្បន្នវិញថាតើប្រជាពលរដ្ឋមានប្រភពគ្រប់គ្រាន់ទេក្នុងការស្វែងយល់ពីទស្សនវិទ្យាក្តីពីការសម្បាច់ចិត្តក្នុងការជ្រើសរើសមេដឹកនាំល្អណាបាទខ្ញុំគិតថាប្រជាពលរដ្ឋសពថ្ងៃនឹងមានចំណុចខ្វះពិតជាមានចំណុចខ្វះច្រើនណាស់ដើម្បីឲ្យគាត់សិក្សាទស្សនវិទ្យាបានវាមាន4ចំណុចចំណុចទី1ប្រជាពលរដ្ឋត្រូវស្គាល់លក្ខណៈនៃការស្ដាប់ចំណុចទី2ប្រជាពលរដ្ឋត្រូវដឹងពីលក្ខណៈនៃការនិយាយចំណុចទី3ប្រជាពលរដ្ឋត្រូវស្គាល់អំពីលក្ខណៈនៃការពិចារណាចំណុចទី4ប្រជាពលរដ្ឋត្រូវស្គាល់អំពីការសម្រេចចិត្តចំណុចទី5បាទសំទោសមាន5ចំណុចចំណុចទី5ប្រជាពលរដ្ឋត្រូវតែអនុវត្តដោយខានមិនបានត្រូវតែអនុវត្តដោយខានមិនបានអញ្ចឹងខ្ញុំគិតថាដើម្បីឲ្យប្រជាធិបតេយ្យមួយកើតមានឡើងដើម្បីឲ្យប្រជាពលរដ្ឋអាចរៀនអំពីទស្សនវិទ្យាធម៌មួយបានយកទស្សនវិទ្យាធម៌មួយដឹកនាំចិត្តបានប្រជាពលរដ្ឋត្រូវស្គាល់លក្ខណៈ5នេះសិនលក្ខណៈទី1គឺត្រូវស្គាល់អំពីរបៀបនៃការនិយាយចំណុចទី2ប្រជាពលរដ្ឋត្រូវស្គាល់អំពីរបៀបនៃការស្ដាប់ចំណុចទី3ប្រជាពលរដ្ឋត្រូវស្គាល់អំពីរបៀបនៃការពិចារណាចំណុចទី4ប្រជាពលរដ្ឋត្រូវស្គាល់អំពីរបៀបធ្វើសេចក្តីសម្រេចចិត្តហើយចំណុចទី5នោះគឺប្រជាពលរដ្ឋត្រូវតែដឹងអំពីការអនុវត្តដើម្បីឲ្យដល់បានជោគជ័យដូច្នេះប្រជាធិបតេយ្យវាអាចកើតមានបានសិទ្ធិអំណាចទស្សនវិទ្យាអាចកើតមានបានតែមុននឹងកើតប្រជាពលរដ្ឋត្រូវរៀន5ចំណុចនេះសិនបាទបាទអរគុណលោកភួងសាទជាថ្មីសម្រាប់នីតិឈ្មោះទៅកាន់សច្ចធម៌សង្គមក្រៅប្រធានបទវិជាធិបតីនៅនីតិចុងក្រោយនេះលោកវិទូមានអ្វីចង់លើកឡើងបាទជាសរុបខ្ញុំចង់សរុបតិចព្រោះយើងនិយាយថ្ងៃនេះគឺថាយើងនិយាយបានច្រើនដែរបាទជាដំណាក់កាលមួយដំបូងតទៅវិជាធិបតីហ្នឹងគឺវាមិនជាពិបាកក្នុងការយល់ប៉ុន្មានទេបាទប៉ុន្តែអ្វីដែលសំខាន់បំផុតគឺនៅតែអត់មានអ្នកយល់បាទអញ្ចឹងនៅពេលដែលយើងមិនទាន់យល់យើងសួរថាយើងទៅធ្វើយ៉ាងម៉េចបើយើងធ្វើសប្តាហ៍ថ្ងៃហ្នឹងមកយើងធ្វើមិនមែនធម្មតាណាតាំងពីឆ្នាំ93មកណាបាទអញ្ចឹងរហូតដល់ពេលហ្នឹងវាជាតបតៃចុះឡើងមិនថាយើងណារបាយការណ៍អំលោកសិទ្ធិមនុស្សបានតែខ្លាំងឃើញទេបាទ
ពជាប្រវត្តិភិកចានគាត់គាត់តែចង់ឲ្យមានការផ្លាស់ប្ដូរបុគ្គលនឹងចេញមួយឬមួយក៏បបណាចេញមួយប៉ុន្តែអាពជាតបតៃដែលក្នុងចិត្តវិញ្ញាណរបស់គាត់នេះពជាតបតៃដែលមានសន្តិភាពគឺជាពជាតបតៃដែលខ្លួនគាត់នឹងមានចិត្តវិញ្ញាណពជាតបតៃនៅក្នុងខ្លួនសិនមកសពថ្ងៃពជាតបតៃ មាននៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងអាប្រជាតបតៃហ្នឹងវាអត់មាននៅក្នុងបេះដូងរបស់គាត់ចិត្តវិញ្ញាណរបស់គាត់ហ្នឹងវាអត់មានប្រជាតបតៃទេអញ្ចឹងមានន័យថាម៉េចមានន័យថាគាត់សង្ឃឹមដូចមនុស្សយន្តអញ្ចឹងមិនតន់ជាមនុស្សពិតប្រាកដទេបើយើងខ្លាវិញនៅជាខ្លាកណ្ដាស់ហើយមិនតន់ជាខ្លាបដូកតទេហើយចំណុចសំខាន់មួយទៀតគឺថារឿងប្រជាតបតៃនៅពេលយើងនិយាយអំពីសិទ្ធនិយាយពីអំណាចយើងត្រូវនិយាយពីតួនាទីរបស់យើងដ
kết tình yêu nó không rõ thông luôn thật sự đang bị này khá có phần tay cho tôi này tí ta dương bạn ạn là bỏ tôi này tí bỏ dương nào bà đối ưu tiên hoa tha đâm bây ở miền sớt bàn đâm bây miền nái bán miền sớt sợi phía bán vì to những khuôn dương dịp dịp rõ dương dương ạn là bỏ tôi này tí bỏ dương cả tạp một cách bỏ dương này đối ưu tiên hoa tha ca tạp bỏ sản áo tính của tôi vô lễ và chia tập tay thì dân miền cả tập cách vô đăng bị chia tập tay dân miền cả tập cách vô đăng bị chấp áp dân miền cả tập cách vô đăng ngầm pi nền điều bài dân miền cả tập cách trong ca tam đa dân miền cả tập cách trong ca xoay vô thôi nhé dân thua cả tập cách dân sân ban bị ban sệt từng màu bùa bờ sân gì con là thả sệt ẩm na chơi dân ở miền bàn thừa ấy sao nưng dân miền thua ca xoay vô chứ tầm nã ca này muốn được bốn được không ca để dân sầm ra chết dân thua cái nưng tìm mũi dân trâu tay ạn là vót cả tập cách dân sân ban bị ban sệt màu được yếu thì họ ta dân tàu tinh là bỏ bạn dương tinh là bỏ dương trang ban đó là bỏ bạn ta toàn miền lôi toàn miền xây lại khan ấy kêu mạch ảo dương hay đọc về dương kết tha à sất nắng vì toàn dương phần lật lôi bán dương vô tật tinh hay cả ảo dương anh đang cứ khó mỏng biết cái tàu đôi bầm chưa thế mà muốn xa đa sử về xua ông bồn chưa bọt nâu không à bà tế khmai dương ạ nhưng sân ta hiện tình yêu cao sắp bởi rối quạt ở toàn dô tê ở toàn dô lòng bị cực bất nên chưa tập tài thì chắc bán việc đa là tao vừa tiêu thật nhưng mà tiêu thật đô ở vì cái nào bạ muối tao nào bạ muối ở cái nào bạ muối được nào bạ muối vì còn là thả đô đừng sẽ tập cách đô đừng bỏ pon để túi cả bàn tay mình ai miền ca đi chìm ra này chẳng bị chia tập tay bật một quát cứ mình ta bị chia tập tay đây việc ca lang không chất à chất bao giờ nữa dương biến chất bình nhiên để chia tập tay đô nó không chất dương biến tôi phải đi thoát đô không chất dương bàn dương tôi đặt nom bàn dương tôi chờ hôm nay đặt nom bàn dương đã nó bảo chia tập tay nó bảo có được sự tập tiếp hai năm bảo sự tập phong anh đang chơi đường mua để dương tập kết mà ông quân បាទប្រិមមអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនីតិឈ្មោះទៅកាន់សច្ចធម៌សង្គមបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិមមហើយក៏សូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងទាំងពីររូបដែរទីមួយមានលោកភួងសរ៉ាត់និងលោកហងវិទូអរគុណជម្រាបលាវាគ្មិនទាំងពីរបាទ Thank you.
ជួបខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ